बुद्धं शरणं गच्छामि धम्मं शरणं गच्छामि संघं शरणं गच्छामि मेरियन अभिधाम्य सरूपासरा ម៉ោងទី36ហើយថ្ងៃនេះយើងរំលឹកមេរៀនរយយើងបែកគ្នាច្រើនថ្ងៃហើយរំលឹកមេរៀនមកខ្លះអឺមើលមើលកន្លែងនេះអឺខាងលើនេះជ្រុងបែងចុះក្រោម4នេះអឺ4លឿងលឿងហើយនិង4ខៀវខៀវនេះជាលោភៈអឺក្រហមក្រហមនេះជាតោសាអឺខៀវខៀវបែងចុះក្រោមនេះជាមោហៈលោភៈតោសៈនិងមោហៈហើយតោះមើលមកទៀតខាងក្រោមនេះ7ដួងនេះអកុសលៈឯគេនេះវិបាកចិត្តអញ្ចឹងឯងអឺ8ដួងនេះ1 2 3នេះជាអហេតុកៈកុសលៈវិបាកចិត្តអឺ3ដួងនេះជាឃើញគេបីដួងនេះជាអហេតុកៈកិរិយាចិត្តអជ្រុងទៅលើទៅលើ1 2 3 4 5 6 7 8នេះជាមហាកុសលចិត្តមហាកុសលចិត្តណាចាំមហាកុសលចិត្តណាអមូលមូលនេះជាអីគេមូលគេមហាវិបាកកិចិត្តអបាញ់ទស្សនាម្ដាយនេះជាមហាកិរិយាចិត្តអរួម1 2 3 4 5 5 3ដង15ជារូបាវិចារៈចិត្តបែងជ្រុងទៅខាងលើនេះជារូបាវិចារៈផ្នែកមហកុសលចិត្តក៏ឈ្មោះថារូបាវិចារៈកុសលចិត្តឯមូលមូលនេះជារូបាវិចារៈវិបាកចិត្តបាញ់ទៅស្ដាំដៃនេះជារូបាវិចារៈកិរិយាចិត្តមើលមកទៀតមកអឃីវឃីវ1 2 3 4 4 3ដង12 12នេះឲ្យឈ្មោះថាអរូបាវិចារៈចិត្តអរូបាវិចារៈចិត្តបាញ់ទៅលើឲ្យឈ្មោះថាអរូបាវិចារៈកុសលចិត្តមូលមូលនេះជាអរូបាវិចារៈវិបាកចិត្តបាញ់ទៅស្នាមដៃនេះបាញ់ទៅស្នាមដៃនេះឲ្យឈ្មោះថាអរូបាវិចារៈកិរិយាចិត្តបានណាអមើលទៅលើនេះអបាញ់ទៅលើជ្រុង1 2 3 4នេះជាសោតាបត្តិមេសកតិគាមិមេអនាគាមិមេអរហតមេមេនឹងមាន4មេជាកុសលមេកចិត្តហ្នឹងមេកចិត្តគេឬហៅកុសលចិត្តហ្នឹងមេកចិត្តក៏បានកុសលចិត្តក៏បានពេលគេអោយឈ្មោះហៅកុសលចិត្តគេហៅថាមេកចិត្តរមូលមូលជ្រុងនេះអោយឈ្មោះថាផលចិត្តនេះផលចិត្តនេះឬជាវិបាកមគ្គជាកុសលឯផលជាវិ
បាទមេជាកុសលផលជាវិបាកណាបើយើងនិយាយពុស្រាមេកចិត្តនេះមាន5ទី1ទី2ទី3ទី4ទី5ជារូបោជាសោតាបត្តិមេកចិត្តមាន5ដួងសកតិគីមិមេក៏5ដួងអនាគាមិមេកចិត្ត5ដួងអរហត្តមេកចិត្ត5ដួងណាបើយើងរើពុស្រាហើយយើងត្រឡប់មើលមកវិញមកពីលើអ12ដួងនេះក៏ឲ្យឈ្មោះថាអកុសលចិត្តគឺវាមានអីនៅក្នុងហ្នឹងវាមានលោភៈមូលចិត្ត8ដួងណា1 2 3 4 5 6 7 8 8ដួងជាលោភៈមូលចិត្ត8ដួងតោសៈមូលចិត្ត2ដួងមោហៈមូលចិត្ត2ដួងរួមគ្នាមកបាន12ដួង12ដួងនេះក៏ឲ្យឈ្មោះថាម៉េចអកុសលចិត្ត12ដួងបានណាចាលឿងលឿងនេះស្អីគេលឿងលឿងយើងវេទនីវេទនីអីគេលឿងលឿងហ្នឹងជាសោមនស្សវេទនីចាខៀវខៀវនេះជាឧបេក្ខាវេទនីចាក្រហមក្រហមតោសៈវេទនីខៀវខៀវហ្នឹងវេទនីឥឡូវយើងបានប្រឹងណាចាខ្មៅនេះស្អីគេនេះទុក្ខវេទនាចោសនេះពើសនេះអូខេអូខេនេះពើសណាសុខវេទនាសុខទុក្ខសោតោឧបេក្ខាបាន5ណាវេទនាអស់មាន5ហ៎លឿងសោមនោក្ហមក្ហមតោមនោខ្មៅជាទុក្ខវេទនាសោជាសុខវេទនាអពើខីពើបៃតងនេះជាឧបេក្ខាវេទនាធម្មជាតិអញ្ចឹងយើងអហេតុកវិបាកចិត្តមានប្រមាណដួង7ដួងអហេតុកកុសលវិបាកចិត្តមានប្រមាណដួង8ដួងអហេតុកកិរិយាចិត្តប្រមាណដួង8ដួងបូកយកគ្នាបានប្រមាណដួង18 18នេះគេឲ្យឈ្មោះវាថាម៉េចណាអហេតុកចិត្ត18ដួងឃើញអត់អហេតុកចិត្ត18ដួងអកុសលចិត្ត12ដួងបូកនឹងអហេតុកចិត្ត18ដួងវាបានទៅជាបាបាហេតុកចិត្ត30ដួងប៉ុណ្ណឹងណាយើងសរុបវាចិត្តនេះមានប្រងឯងអមើលទៅទៀតបាញ់ទៅលើ8ដួងនេះឲ្យឈ្មោះថាមហាកុសលមហាកុសលមានសោមនស្សរីករាយនឹង4ដួងឧបេខា4ដួងឧបេវិបាកចិត្តមូលមូលមាន8ដួងជាសោមនស្សពលឿងនេះជាសោមនស្សរីករាយសប្បាយខៀវខៀវនេះឧបៃតងនេះជាឧបេខាឧបេខាមាន4 4 8កិរិយាក៏ដូចគ្នាដែរណាកិរិយាក៏ដូចគ្នាដែរអញ្ចឹង8កុសល8វិបាក8កិរិយា8បានទៅជាកាមវិចរៈសោភណចិត្ត24ដួងបានណាហ្នឹងហើយកាមវិចរៈចិត្ត24ដួងអកុសលចិត្ត12ដួងអហេតុកចិត្ត18ដួងកាមវិចរៈចិត្ត24ដួងបូកចូលគ្នាឲ្យឈ្មោះថា
កាមាវិចារចិត្ត54ដួងតើណាត់ញ៉ែមើលសញ្ញាព្រួយវាបាញ់មកនេះមកហោហែមកនេះកាមាវិចារចិត្ត54ដួងអរហ្នឹងកាមាវិចារចិត្តពួកយើងកាមាវិចារចិត្តរូបាវិចារចិត្តមានប្រមាណដួង15ចុះអរូបាវិចារចិត្ត12 15 + 12 បានទៅជា27 27នេះឲ្យឈ្មោះថាមគ្គកតៈចិត្តអានម៉េចមគ្គកតៈចិត្តប្រមាណដួង27ដួងមហាកតៈចិត្ត27ដួងបូកនឹងកាមាវិចារចិត្ត54ដួងវាក្លាយទៅជា81 81នេះគេឲ្យឈ្មោះថាលោកិយៈចិត្តចិត្តដែលជាលោកីមិនព្រះអរិយទេចិត្តនឹងជាចិត្តជាលោកីឬក៏យើងនិយាយមួយទៀតថាអកុសលចិត្ត12ដួងអហេរកចិត្ត18ដួងកាមាវិចារសោភណចិត្តនិងរូបាវិចារចិត្ត15ដួងអរូបាវិចារចិត្តបូកចូលគ្នាមកបាន81ដួងគេឲ្យឈ្មោះថាលោកិយៈចិត្តឬហៅលោកិយចិត្តចិត្តជាលោកិយបានណាណាចុះលោកុត្រចិត្តនោះណាមគ្គចិត្ត20ផលចិត្ត20បូកចូលគ្នាបាន40 40គេឲ្យឈ្មោះថាលោកុត្រចិត្តចិត្តប្រសើរចិត្តដែលរួចផុតអំពីលោកនេះលោកីចិត្តមាន81ដួងបូកនឹងលោកុត្តរចិត្ត41ដួងវាបានទៅជា121ដួងអញ្ចឹងចិត្តទាំងអស់មានប្រមាណដួងចិត្តមានទាំងអស់121ដួងបានណាហើយយើងរំលឹកមកវិញខ្លៃលោកភ្លេចអញ្ចឹងយើងសូត្រចិត្ត121ដួងនោះយើងសូត្រអីគេមុនគេណាអានេកាមវិចារៈរូបវិចារៈអរូបវិចារៈលោកុត្តរចិត្តអញ្ចឹងហ៎កាមវិចារៈរូបវិចារៈអរូបវិចារៈបីតួនេះឲ្យឈ្មោះថាលោកិយៈចិត្តណាដល់ពេលឡាអាមួយចុងក្រោយនេះឲ្យឈ្មោះថាលោកុត្តរចិត្តអញ្ចឹងហ៎ចឹងកាមាវិចារចិត្តវាបាញ់ទៅជាអីគ្នាវាចៃទៅជាអីទៀតចៃជាអកុសលចិត្ត12អហេរកចិត្ត10នេះនឹងមើលសញ្ញាព្រួយមកចុះក្រោមហ៎អកុសលចិត្ត12អហេរកចិត្ត18កាមាវិចារសោភណៈ24ចឹងណាឥឡូវយើងសូត្រអកុសលចិត្តចុះអកុសលចិត្តបែងចៃទៅជាអីមើលនេះអកុសលចិត្តចែកមុននេះលោកអកុសលចិត្ត8ដួងតោសៈមួយចិត្ត2ដួងមោហៈមូលចិត្ត2ដួងអញ្ចឹងយើងសូត្រឲ្យមុនគេមិនសូត្រលោភៈមុនគេអញ្ចឹងហ៎អញ្ចឹងយើងចាប់ដើមសូត្រលោភៈមុនគេរួចហើយចប់លោភៈយើងសូត្រអីគេទៀតមិនសូត្រតោសៈហ្នឹងហ៎សូត្ររោទាំងអស់មកហោហែមកណាអញ្ចឹងសូត្រអកុសលចិត្ត12ដួងលោភៈមូលចិត្ត8ដួងរាប់ដូច្នេះ
สมณสาสหกตาเตเถกตาสัมปยุตกาลิกาเจ็ดมวยดวงสมณสาสหกตาเตเถกตาสัมปยุตสะสังคาริกาเจ็ดมวยดวงสมณสาสหกตาเตเถกตาเวปยุตอสังคาริกาเจ็ดมวยดวงสมณสาสหกตาเตเถกตาเวปยุตสะสังคาริกาเจ็ดมวยดวงอุเปคาสหกตาเตเถกตาสัมปยุตอสังคาริกาเจ็ดมวยดวงอุเปคาสหกตาสัมปยุตสะสังคาริกาเจ็ดมวยดวงอุเปคาสหกตาเตเถกตาเวปยุตอสังคาริกาเจ็ดมวยดวงอุเปคาสหกตาเตเถกตาเวปยุตสะสังคาริกาเจ็ดมวยดวงรวมเมียนพรำใบดวงจับโลเพรุใจกิเทศโตสะโตสะมูลเจ็ดปีดวงรอบโดยชนะโตมนาสะสหกตาปะเดเคสัมปยุตอสังคาริกาเจ็ดมวยดวงโตมนาสะสหกตาปะเดเคสัมปยุตสะสังคาริกาเจ็ดมวยดวงรวมเมียนปีดวงจับริจอยเดียดโมหะมูลเจ็ดปีดวงรอบโดยชนะอุเปคาสหกตาเวเจกิชาสัมปยุตตาเจ็ดมวยดวงอุเปคาสหกตาโอเทงจะสัมปยุตตาเจ็ดมวยดวงรวมเมียนปีดวงนี่สังเกตขยิบดอันนี้ดอันนี้ประทัดดอแดลบานในท่าอเลวิจีนะอเลวิจีอย่างนั้นไปตัวอย่างหนึ่งอเลกิโซทำไมสหกตาเจ้าอาเปียตัดดอนี้คือโซทำไมสหกตะได้ไปโดยขณีไปโดยขณีดอแดดแดดยังสดนังไงเมื่อเปียแปรติเนี่ยคล้ายมันโยเปียแปรดอยแดดดอยแดดแดดจัดยังแปรบะไรยังแปรปิสนามโมเชวยังตีมวยตีปีตีใบตีบุ้นตีพรำตีประมวยจังจัดยังแปรทำไมจัดภาษาบะไรถาจัดภาษาขมายแปรถาเจ็ดนั่งไอ้นี่เจ็ดก็แปลว่าเจ็ดจะอาสังคารึกแปลทำไมอาสังคารึกแปลว่าเดลเมียนเมียนกาดักนวมเยอะละเดลเมียนเมียนกาดักนวมบุญที่มือเซจันจะสัมปยุตประทำไมดลประกอบพรมนะจะทิฏฐิกตะประทำไมดอยสิกใดยวลเข่าจะสหกตะประทำไมดลเกิดพรมนะหรือกับดลเลี้ยลำนะได้เกิดพรมกับมันนี่ยังทลับตะการยังแปรทลับตะแปรทัดได้เกิดพรมจะสอมนัสสะประทำไมดอยสิกใดริจิรีสมณสัจอย่างไรจังไง
ណាយើងមើលមើលអមើលពាក្យប្រែគេគេក្នុងក្រោមណានេះសោមនស្សព្រះថាម៉េចសេចក្តីរីករាយចូលបេខាព្រះថាម៉េចឧបេខាព្រះថាសេចក្តីប្រងើយកន្តើយចុះសហកតៈព្រះថាម៉េចព្រះថាលាយឡំឬក៏ប្រែមិនន័យទេថាដែលកើតព្រមដែលកើតជាមួយគ្នាតេតេកតៈព្រះថាម៉េចសេចក្តីយល់ខុសណាមើលទៅក្នុងទំព័រទី9ណានឹងទំព័រទី9នេះអសម្បយុទ្ធប្រែថាប្រកបព្រមវិបយុទ្ធប្រែថាប្រជាអសង្ខរិកប្រែថាមិនមានការដាស់តឿនឬការដឹកនាំចុះសសង្ខរិកប្រែថាមានការដាស់តឿនឬការដឹកនាំចុះសតោមនសៈប្រែថាម៉េចណាសេចក្តីតូចចិត្តបដិខៈប្រែថាសេចក្តីក្រោតណាសេចក្តីថ្នាំងថ្នាក់ចុះវិជិកិច្ឆាវិជិកិច្ឆាសេចក្តីសង្ស័យឧទ្ធច្ចៈសេចក្តីរីមាយអញ្ចឹងណាឥឡូវយើងប្រែទៅវិញយើងមើលទៅលើទៅវិញគេប្រែម៉េចអាយយើងមើលតើនេះចិត្តប្រែថាចិត្តដែលមិនមានការដឹកនាំឬការដាស់តឿនដែលប្រកបព្រមដោយសេចក្តីយល់ខោដែលកើតព្រមដោយសេចក្តីរីករាយហើយលើកប្រែទី2វិញអាទី2ប្រែថាចិត្តប្រែថាម៉េចចិត្តប្រែថាចិត្តសាសង្ខរិកប្រែថាម៉េចដែលមានការដឹកនាំឬដាស់តឿនចុះសម្ពយុទ្ធសម្ពយុទ្ធប្រែថាម៉េចសម្ពយុទ្ធប្រែថាដែលប្រកបព្រមណាចុះតានេះស្អីគេតានេះតានេះគឺទិដ្ឋិកតៈដូចគ្នាទិដ្ឋិកតៈប្រែថាដែលអសំទោសដោយការយល់ខុសចុះសហកតៈប្រែថាម៉េចតានេះនេះកសហកតៈនេះដែលកើតព្រមអសមរស័កដូចលើដែរបានទេអានេះគឺរំលឹករំលឹកមកវិញតាស់យើងសូត្របងប្អូនណាសូត្របែបយឺតឬសូត្របែបលឿនមកដល់នេះសូត្របែបយឺតបានណាត្រាប់សូត្រតែយឺតយឺតនេះលោភៈមរជៈប្រមេដួងរាប់ដូច្នេះសមណសាសហកតៈតេថេកតាសម្បយុទ្ធអសង្ខារិកចិត្តមួយដួងសមណសាសហកតៈតេថេកតាសម្បយុទ្ធសសង្ខារិកចិត្តមួយដួងសហកតៈតេថេកតាបយុទ្ធអសង្ខារិកចិត្តមួយដួងសមណសាសហកតៈតេថេកតាវេបយុទ្ធសសង្ខារិកចិត្តមួយដួងឧបេខាសហកតៈតេថេកតាសម្បយុទ្ធអសង្ខារិកចិត្តមួយដួង
อุเปกขาสหกตะเตเตกตะสัมปยุตสะสังขาริกายเจ็ดมวยดวงอุเปกขาสหกตะเตเตกตะเวปยุตสะสังขาริกายเจ็ดมวยดวงอุเปกขาสหกตะเตเตกตะเวปยุตสะสังขาริกายเจ็ดมวยดวงรวมมีนพรำใบดวงโตสามูลเจ็ดปีดวงรอบโดยชนะสหกตะปาเดกะสัมปยุตอาสังคาริกายเจ็ดมวยดวงโตมนาสาสหกตะปาเดกะสัมปยุตอาสังคาริกายเจ็ดมวยดวงรวมมีนปีดวงโมหามูลเจ็ดปีดวงรอบโดยชนะปยตเจ็ดมวยดวงโอเปคาสหกตะทิงจาสัมปยตเจ็ดมวยดวงรวมเมียนปีดวงในชั่วโมงบลายชั่วโมงเป็นเจ็ดเวียอย่างนั้นยังแปลอย่างนั้นไอ้ยังไม่เบาแปลเตะนะโดยแกหาตะคอมพิวเตอร์ยังไม่เบาแปลเตะไอ้ชั่วโมงเวียอย่างนั้นก็ยังนั่งเต้าแปลตลอดปีปั้นได้ยังจังนั่งแต่แปลแต่ไม่ยังมือนี่นะแจ้แปลมั้ยตีมวยมวยเจ็ดได้เมียนการเด็กนวมได้ประกอบพรมได้ศึกได้อยู่ละข้าได้การพรมได้ศึกได้ริจเรียปีเจ็ดได้เมียนการเด็กนวมได้ประกอบพรมได้ศึกได้อยู่ละข้าได้การพรมได้การจีมวยสักได้ริจเรียบเจ็ดได้เมียนเมียนการดักนวมได้ประสิจาสักได้อยู่ละข้าได้การพรมได้สักได้ริจเรียบุญเจ็ดได้เมียนการดักนวมได้ประสิจาสักได้อยู่ละข้าได้การพรมได้ศึกได้ริจเรียง5 7ได้มันมีการดักนวมได้ประกอบพรมได้ศึกได้อยู่ละข้าได้เกิดได้เกิดจีมวยภาษากะตะนั้นได้เกิดจีมวยศึกได้ปรงเอ้ยก่อนตาย6 7ได้มีการดักนวมได้ประกอบพรมได้ศึกได้อยู่ละข้าได้เกิดจีมวยศึกได้ประเงยก่อนตาย7เจ็ดได้ไม่มีการดักนวมได้ประจาศึกได้อยู่ละข้าได้เกิดพรมได้ศึกได้ประเงยก่อนตาย7จัดได้เมียนการดักนวมสหกตังจัดได้เมียนการดักนวมได้ประจาศึกได้อยู่ละข้าได้การพรมได้ศึกได้ประเงยกันตายจบโตสะมูลโตสะมูลเจ็ดปีดวงรับโดยชนะมวยจัดได้เมียนการดักนวมได้ประกอบพรมได้ศึกได้ถนังธนะได้เกิดพรหมได้เกิดจีมวยศึกได้
អីគេតូចចិត្តតូចមនុស្សប្រែសេចក្តីតូចចិត្ត២ចិត្តដែលមានការដឹកនាំដែលប្រកបព្រមដោយសេចក្តីថ្នាក់ឋានៈដែលកើតព្រមជាមួយការតូចចិត្តចាប់មោហៈមូលចិត្ត២ដួងរាប់ដូចនេះ១ចិត្តដែលកើតដែលចិត្តដែលប្រកបព្រមដោយសេចក្តីសង្ស័យដែលកើតព្រមដោយសេចក្តីប្រងើកន្តើយ២ចិត្តដែលប្រកបព្រមដោយសេចក្តីរីយមាយឧទ្ទញ្ចៈសេចក្តីរីយមាយណាដែលកើតជាមួយសេចក្តីប្រងើយកន្តើយអានេះយើងចង់ប្រែរត់មកចឹងវិញប៉ុន្តែកុំប្រែអីអាប្រែមើលខ្លួនឯងទៅពើទី9ណាមានប្រែទៅពើទី9មើលខ្លួនឯងទៅតែនេះកុំប្រែអីតោរូចឹងទៅបងភាសាបាលីរួចទៅប្រែចិត្តហ្នឹងនឹងចិត្តប្រែទៅម៉េចអញ្ចឹងយើងប្រែទៅថាអើយអ្នកឯងក៏មានមាននេះអីចាំឲ្យប្រែក៏មានអ៊ីសាយសេចក្តីចំណែនហ្នឹងចាំឲ្យមិនប្រែទេយើងប្រើពាក្យបាលីតែម្ដងទៅណាអតាយើងសូត្រអកុសលវិបាកចិត្ត7ដួងហ៎សូត្រអកុសលវិបាកចិត្ត7ដួងរាប់ដូចនេះឧបេខាសហកតាចក្ខុវិញ្ញាណចិត្ត1ដួងឧបេខាសហកតាសោតវិញ្ញាណចិត្ត1ដួងឧបេខាសហកតាខៀនវិញ្ញាណចិត្ត1ដួងឧបេខាសហកតាជីវហាវិញ្ញាណចិត្ត1ដួងទុក្ខាសហកតាកាយវិញ្ញាណចិត្ត1ដួងឧបេខាសហកតាសម្បតិឆ្នៈចិត្ត1ដួងសហកតាសន្តិរណៈចិត្ត1ដួងរួមមាន7ដួងអហេតុកកុសលវិបាកចិត្ត8ដួងរាប់ដូចនេះឧបេខាសហកតាចក្ខុវិញ្ញាណចិត្ត1ដួងឧបេខាសហកតាសោតវិញ្ញាណចិត្ត1ដួងឧបេខាសហកតាខៀនវិញ្ញាណចិត្ត1ដួងឧបេខាសហកតាជីវហាវិញ្ញាណចិត្ត1ដួងសុខសហកតាកាយវិញ្ញាណចិត្ត1ដួងឧបេខាសហកតាសម្បតិឆ្នៈចិត្ត1ដួងសោមនស្សសហកតាសន្តិរណៈចិត្ត1ដួងឧបេខាសហកតាសន្តិរណៈចិត្ត1ដួងរួមមាន8ដួងទាំង8ដួងហ៎អហេតុកៈកិរិយាចិត្ត3ដួងរាប់ដូចនេះឧបេខាសហកតាបញ្ចទ្វារិយវចនៈចិត្ត1ដួងឧបេខាសហកតាមនោទ្វារិយវចនៈចិត្ត1ដួងសោមនស្សសហកតាហសិតោបាទេចិត្ត1ដួងរួមមាន3ដួងអានេះឲ្យឈ្មោះថាម៉េចអកុសលៈវិបាកចិត្តវិបាកប្រែថាមិនល្អឲ្យផលមិនល្អតែក្នុងនេះវិបាកដែរបែរវិបាកល្អយល់ទេខុសគ្នានេះ
អកុសលវិបាកទាំងក្រោមកុសលវិបាកកុសលវិបាកតែវាគេមានថែមក្បាលមួយទៀតអហេតុកៈមកថែមមួយទៀតមកគ្រាន់ថែមតិចមកចំណាំតតែប្រឹងបានណាតាអីទៀតចាប់ប្រឹងទៅជួយអីទៀតមហាកុសលមហាកុសលចិត្ត8ដួងរាប់មើលមហាកុសលចិត្ត8ដួងរាប់ដូចនេះសមនសាសហកតាញាណសម្បយុត្តអសង្ខារិកាចិត្ត1ដួងសមនសាសហកតាញាណសម្បយុត្តសសង្ខារិកាចិត្ត1ដួងសមនសាសហកតាញាណវេបយុត្តអសង្ខារិកាចិត្ត1ដួងសមនសាសហកតាញាណវេបយុត្តសសង្ខារិកាចិត្ត1ដួងឧបេខាសហកតាញាណសម្បយុត្តអសង្ខារិកាចិត្ត1ដួងកតាញាណសម្បយុត្តសសង្ខារិកាចិត្ត1ដួងឧបេខាសហកតាញាណវេបយុត្តអសង្ខារិកាចិត្ត1ដួងឧបេខាសហកតាញាណវេបយុត្តសសង្ខារិកាចិត្ត1ដួងរួមមាន8ដួងឯចៅឯសុយមហាវិបាកដូចគ្នាសូត្រដូចគ្នាទាំងស្រុងអត់មានខុសគ្នាបន្តិចតួចទេក្នុងបាលីគេដាក់មកអញ្ចឹងពេលចំណងជើងក្បាលខុសគ្នាមហាវិបាកចិត្ត8ដួងរាប់ដូចនេះសមនសាសហកតាញាណសម្បយុត្តអសង្ខារិកាចិត្ត1ដួងសមនសាសហកតាញាណសម្បយុត្តសសង្ខារិកាចិត្ត1ដួងសមនសាសហកតាញាណវេបយុត្តអសង្ខារិកាចិត្ត1ដួងសមនសាសហកតាញាណវេបយុត្តសសង្ខារិកាចិត្ត1ដួងឧបេខាសហកតាញាណសម្បយុត្តអសង្ខារិកាចិត្ត1ដួងសហកតាញាណសម្បយុត្តសសង្ខារិកាចិត្ត1ដួងឧបេខាសហកតាញាណវេបយុត្តអសង្ខារិកាចិត្ត1ដួងឧបេខាសហកតាញាណវេបយុត្តសសង្ខារិកាចិត្ត1ដួងរួមមាន8ដួងមហាវិបារុស័យគេមហាកិរិយាចាំមហាកិរិយាសូត្រដូចគ្នាខុសចំណងជើងនេះមហាកិរិយាចិត្ត8ដួងរាប់ដូចនេះសមនសាសហកតាញាណសម្បយុត្តអសង្ខារិកាចិត្ត1ដួងសមនសាសហកតាអការិកាចិត្ត1ដួងសមនសាសហកតាញាណវេបយុត្តអសង្ខារិកាចិត្ត1ដួងសមនសាសហកតាញាណវេបយុត្តសសង្ខារិកាចិត្ត1ដួងឧបេខាសហកតាញាណសម្បយុត្តអសង្ខារិកាចិត្ត1ដួងឧបេខាសហកតាញាណសម្បយុត្តរិកាចិត្ត1ដួងឧបេខាសហកតាញាណវេបយុត្តអសង្ខារិកាចិត្ត1ដួងឧបេខាសហកតាញាណវេបយុត្ត
សាសង្ឃារេកាយចិត្តមួយដួងរួមមាន8ដួងសមណសហកថាយើងប្រែរួចហើយញាណប្រែថាបញ្ញាសម្បយុទ្ធប្រែថាប្រកបព្រមយើងប្រកបព្រមជាមួយនឹងអីប្រាបញ្ញាប្រកបជាមួយនឹងបញ្ញានេះអសង្ខារិកៈយើងប្រែរួចហើយអញ្ចឹងហ៎យើងប្រែរួចអស់ហើយយើងមិនបាច់ប្រែទៀតទេហ្នឹងអញ្ចឹងនេះរំលឹកប្រឹងចោះណាទូរស័ព្ទអស់ថ្មផងដើម្បីអ្នកខ្លះអត់បានមករៀនរមូលទៅស្រុកជួយរំលឹកអាទិត្យក្រោយនឹងបានមកជុំគ្នាអញ្ចឹងតើវិញសោតណារំលឹកមេរៀនសោតហើយសម្រាប់ញោមញោមចូលរួមថ្មីរៀនថ្មីគឺយកមេរៀននេះទៅសោតតាមទៅមើលរូបវាមើលរូបខ្លួនចេះនេះរូបយើងសោតដល់នេះណាមិញដល់នេះអញ្ចឹងនេះដល់មហាកិរិយាដល់មហាកិរិយាចប់ហើយអញ្ចឹងប្រឹងចាស់ណា